បាទអឺសួស្តីបងសួស្តីបងហើយអឺនេះបងម៉ាស៊ីនបងនៅខាងអឺ Worldline Cambodia ណាបងណាអរគុណច្រើនបងដែលបានកម្មង់ម៉ាស៊ីនបងអូនអានេះជាគ្រឿងទី2ដែលបងកម្មង់លេខក្បាល52ណាបងណាហើយបងយកទៅដាក់នៅខាងមណ្ឌលគិរីហើយដូចអឺអូនបានអឺជជែកជាមួយបងអញ្ចឹងតម្លៃវាគឺនៅថេរដដែលហើយតាក់ទងជាមួយនឹងម៉ាស៊ីននេះគឺវាមានត្រេ4ពពាក់សតបែងចែកច្បាប់ហើយក្បាលរបស់វាគឺធម្មតា អឺជាមួយនឹងម៉ាស៊ីននេះផងដែរដូចខ្ញុំបានជម្រាបជូនបងអញ្ចឹងណាបងណាអឺហើយក៏សូមអរគុណច្រើនបងសូមអឺជូនពរឲ្យបងនឹងមានសុខភាពល្អហើយជោគជ័យគ្រប់ភារកិច្ចហើយឲ្យក្រុមហ៊ុនរបស់បងនឹងកាន់តែរីកចម្រើនតទៅមុខតទៅទៀតណាបងណាហើយអរគុណច្រើនបងដែលបានអឺទិញម៉ាស៊ីនសម្រាប់ model នេះនិយាយរួមទៅគឺអត់សាំទេសម្រាប់ភ្ញៀវបច្ចុប្បន្ននៅតែនិយមប្រើគុណភាពរបស់វានៅតែល្អប្រើសម្រាប់ភ្ញៀវព្រោះដោយសារថាម៉ាស៊ីននេះគុណវិបត្តិរបស់វាមានតិច ប៉ុន្តែបើយើងចេះប្រើស្វែងយល់តាក់ទងមួយប្រព័ន្ធទឹកថ្នាំទឹកអីយើងកុំលុកលំតាព្រេតាផ្ដាស់យកទៅប្រើទៅគឺមិនងាយមានបញ្ហាទេឲ្យតែយើងមានទំនួលខុសត្រូវរវាងអ្នកទិញអ្នកលក់ហើយនឹងជាងទំនួលខុសត្រូវរវាងជាងហើយនឹងការប្រើប្រាស់ម្សៅផងដែរហើយក៏អរគុណច្រើនបងណាអឺស្អែកប្រហែលជាដឹកអើព្រឹកមិញដឹកដាក់ក្រុមហ៊ុនរួចបងរួចហើយប្រហែលជាថ្ងៃច័ន្ទអឺចាំខ្ញុំឲ្យក្រុមការងារទៅភ្ជាប់ជូនបងដល់រតនគិរីតែម្ដងណាបងណាអរគុណច្រើនសូមជម្រាបលា។